ានមេដំបូលការជំនុំជម្រះក្តីអតីតមេដឹកនាំចុងខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យនៅអង្គជំនុំជម្រះពីសម្បញ្ញក្នុងតុលាការកម្ពុជាដែលហៅកាត់ថាអវតកបានចាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងពីប្រជាជនកម្ពុជានិងពីពិភពលោកទាំងអវតកដែលគេស្គាល់ថាជាតុលាការខ្មែរក្រហមគឺជាតុលាការជាតិដែលត្រូវបានបង្កើតឡើងដើម្បីជំនុំជម្រះក្តីមេដឹកនាំចុងខ្ពស់និងអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអក្រិតកម្មដែលត្រូវបានប្រព្រឹត្តក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃទី17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979អបតកដំណើរការនីតិវិធីរបស់ខ្លួនដោយប្រើប្រាស់ទាំងច្បាប់ជាតិនិងច្បាប់អន្តរជាតិអបតកបាននឹងកំពុងដំណើរការយ៉ាងរលូនលើសំណុំរឿង002ហើយបានបញ្ចប់សំណុំរឿង001ទាំងស្រុងជាអាចកាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2012អង្គជំនុំជម្រះតុលាការកំពូលបានប្រកាសសារិកាស្ថាពរក្នុងសំណុំរឿង001ប្រឆាំងនឹងកាំងហ្គាអ៊ីវហៅដូចអតីតប្រធានទី21នៅទីក្រុងភ្នំពេញនឹងបានផ្ដន់ជាតុកដាក់ពន្ធនាគារអស់មួយជីវិតពីបទអុក្រិតប្រឆាំងនឹងមនុស្សជាតិនឹងការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949នៅក្នុងសារិកាស្ថាពរអង្គជំនុំជម្រះតុលាការកំពូលបានយល់ស្របជាមួយនឹងសាលក្រមរបស់អង្គជំនុំជម្រះសាលាដំបូងកាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2010ដែលថាដូចមានទោសប៉ុន្តែបានបន្ថែមទោសពី35ឆ្នាំទៅជាប់ពន្ធនាគារអស់មួយជីវិតដែលជាទោសខ្ពស់បំផុតនៅក្រមច្បាប់នៃប្រជាធិបតេយ្យកម្ពុជាអង្គជំនុំជម្រះសាលាកំពូលបានរកឃើញថាដូចមានទូរនីតិជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនៅមន្ទីរស-21ដែលមានអ្នកទោសយ៉ាងហោចណាស់12272អ្នកត្រូវបានធ្វើទរណកម្មនិងសម្លាប់ជាប្រព័ន្ធមន្ទីរសន្តិសុខនេះត្រូវបានហៅថារោងចក្រសម្លាប់មនុស្សអង្គជំនុំជម្រះក៏បានរកឃើញថាដូចពិតជាបានបង្ហាញឆន្ទៈក្នុងការអនុវត្តការងារគ្រប់គ្រងមន្ទីរស-21សេចក្តីសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលគឺជាសេចក្តីសម្រេចចុងក្រោយនិងបិទផ្លូវតវ៉ាសេចក្តីសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលត្រូវបានអបអរសាទរដោយអ្នកដែលនៅរស់រានមានជីវិតពីស-21និងដោយសាធារណជនទូទៅនៅអវតកអ្នករស់រានមានជីវិតពីមន្ទីរស-21ចំនួន2អ្នកគឺលោកអ៊ំជុំមីនិងលោកអ៊ំប៊ូមេងបានសាទរចំពោះសេចក្តីសម្រេចនេះពេញចិត្ត 100% នឹងបានស្បស្រាយនៅតុលាការវិសាមញ្ញនេះទៅក្នុងភូមិលោកថាជាតុលាការគំរូមួយនៅក្នុងភូមិលោកបាទវាត្រឹមត្រូវហើយបាទដូចខាងកៅក្រមតុលាកំពូលគាត់នេះគាត់សម្រេចនឹងគឺតែត្រឹមត្រូវ 100% យុត្តិធម៌ 100% បាទដូចដែលពេលនេះមានអាយុ69ឆ្នាំនឹងត្រូវបន្តជាប់ក្នុងមន្ទីរឃុំឃាំងរបស់អវតកររងចាំពេលវេលាសមស្របដើម្បីបញ្ជូនទៅកាន់មន្ទីរឃុំឃាំងស្រាក់ជាតិដែលនៅទីនោះគាត់នឹងត្រូវទទួលទោសរបស់គាត់រហូតអស់មួយជីវិតចំពោះសំណុំរឿង002សវនការលោកផតាំងបានចាប់ផ្ដើមកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2011បន្ទាប់ពីបានស្ដាប់សេចក្តីសន្និដ្ឋានលើបាត់ចាប់ប្រកាន់រួចមកការជំនុំជម្រះមួយដែលជនរងគ្រោះបានរងចាំអស់រយៈពេលជាង3ទសវត្សរ៍នៅទីបំផុតបានចាប់ផ្ដើមហើយដែលឆ្លប់បញ្ចាំងពីការបញ្ចប់នីតិរដ្ឋភាពតាំងពីថ្ងៃទី1ជនជាប់ចោតទាំង3រូបនៅក្នុងសំណុំរឿង002ត្រូវបាននាំទៅបង្ហាញខ្លួននៅចំពោះមុខចៅក្រមជាតិនិងអន្តរជាតិជនជាប់ចោតទាំង3រូបរួមមានខៀវសំផនអាយុ80ឆ្នាំអតីតប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យនួនជា
អាយុ85ឆ្នាំអតីតប្រធានរដ្ឋសភានិងអនុលេខាបកកុម្មុយនីសកម្ពុជានិងអៀងសាធិអាយុ86ឆ្នាំអតីតឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសជនជាប់ចោទទាំង3រូបត្រូវបានចាប់ប្រកាន់ពីបទអុក្រិតអុក្រិតកម្មប្រឆាំងនឹងមនុស្សជាតិការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949និងអំពើប្រល័យពូជសាសន៍ជនជាប់ចោទមានសិទ្ធិបដិសេធបទចោទប្រកាន់ទាំងអស់មកលើករូបគាត់និងនៅតែមានសិទ្ធិជាជនគ្មានទោសដរាបណាអង្គជំនុំជម្រះមិនទាន់ប្រកាសសាលក្រមថាគាត់មានទោសថ្ងៃនេះខ្ញុំនួនជាត្រូវបានផ្ដល់ឲ្យនៅឱកាសមួយដែលខ្ញុំរងចាំយូរមកហើយគឺការបំភ្លឺជួនជនរួមជាតិអ្នកស្នេហាជាតិនិងកូនខ្មែរទាំងអស់អំពីការពិតដែលកើតមានឡើងក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាខ្ញុំបានធំប្រើប្រាស់លិទ្ធរបស់ខ្ញុំក្នុងរដ្ឋធម្មនុញ្ញដោយរក្សាសិទ្ធិនៅស្ងៀមមិនឆ្លើយនឹងសំណួរទាំងឡាយនេះពេលនេះគិតនេះមានចែងក្នុងមាត្រា31និង38នៃរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាខ្ញុំបាទមិនបំណងប្រើប្រាស់គិតនេះនៅក្នុងការជំនុំជម្រះទាំងមូលហើយមិនមានបំណងឆ្លើយតបនឹងសំណួរណាមួយឡើយវាជារឿងក្តីរបស់ខ្ញុំមិនមែនជាសន្និសិទឬការប្រជុំនយោបាយណាមួយឡើយអវត្តមាននៅក្នុងបន្ទប់សវនកម្មគឺជនជាប់ចោតអៀងធីរិតអាយុ79ឆ្នាំអតីតរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចគាត់ត្រូវបានរកឃើញថាពុំមានកាយសម្បទានិងបញ្ញាស្មារតីគ្រប់គ្រាន់ក្នុងការចូលរួមការជំនុំជម្រះក្តីដោយសារតែជំងឺវង្វេងវង្វាន់របស់គាត់ក៏ប៉ុន្តែចៅក្រមនៃអង្គជំនុំជម្រះតុលាការកំពូលបានរកឃើញថាពុំមានការចាំបាច់ដែលតម្រូវឲ្យដោះលែងអៀងធីរិតដោយគ្មានលក្ខខណ្ឌឡើយនឹងបានបញ្ជាឲ្យស្វែងរកការព្យាបាលបន្ថែមឲ្យអស់ពីលទ្ធភាពដើម្បីជួយឲ្យអៀងធីរិតវិលទៅរកស្ថានភាពដែលមានកាយសម្បទានិងបញ្ញាស្មារតីគ្រប់គ្រាន់ដើម្បីអាចចូលរួមជំនុំជម្រះក្តីវិញបានអៀងធីរិតត្រូវបន្តជាប់ឃុំនៅក្នុងមន្ទីរឃុំឃាំងរបស់អវតករងចាំការធ្វើកសិវិច័យបន្ថែមដល់រូបគាត់នៅក្នុងមន្ទីរពេទ្យឬនៅទីណាមួយដែលសមស្របអ្នកសង្កេតការមួយចំនួនយល់ឃើញថាអបតកបានបង្ហាញថាខ្លួនមានសមត្ថភាពគ្រប់គ្រាន់ក្នុងការដំណើរការក្តីដ៏ស្មុគស្មាញជាលក្ខណៈអន្តរជាតិស្របតាមបទដ្ឋានយុតិធម៌អន្តរជាតិដោយដែលលើកឡើងដោយលោក Stephen Rapp ឯកអគ្គរដ្ឋទូតកោចរអាមេរិកទទួលបន្ទុកអគ្គនាយកសង្គ្រាមថាពេលវេលាបានមកដល់ហើយតុលាការនេះមានសារៈសំខាន់បំផុតក្នុងពិភពលោកតុលាការបានជំនុំជម្រះក្តីបុគ្គលប្រមាណរូបលើករណីកិច្ចកម្មប្រល័យពូជសាសន៍និងអគ្គនាយកប្រឆាំងនឹងមនុស្សជាតិដែលពួកគេបានប្រព្រឹត្តដូចជាប្រទេសម្ចាស់ចំនួនដទៃទៀតដែរប្រទេសបារាំងនិងជប៉ុនដែលជាសហប្រធាននៃមិត្តរបស់អវតកបានសម្ដែងការគាំទ្ររបស់ខ្លួនដោយលើកឡើងថាតុលាការនេះគឺជាវិធីសាស្ត្រមួយក្នុងការទប់ស្កាត់ការវិលត្រឡប់មកវិញនៅមហាវិនិច្ឆ័យកម្មបែបនេះនៅប្រទេសកម្ពុជានិងនៅទីកន្លែងផ្សេងទៀតហើយនាំយកយុត្តិធម៌មកជូនជនរងគ្រោះនិងពង្រឹងនីតិរដ្ឋនៅកម្ពុជា The government of Japan and myself also welcome
រាជរដ្ឋាភិបាលជប៉ុននិងខ្លួនខ្ញុំផ្ទាល់សូមស្វាគមន៍ការចាប់ផ្ដើមដំណើរការនីតិវិធីក្នុងសំណុំរឿង002ពីព្រោះវាគឺជាសំណុំរឿងដែលសំខាន់បំផុតក្នុងប្រវត្តិសាស្ត្រនៃតុលាការខ្មែរក្រហមប្រជាជនកម្ពុជាបានទន្ទឹងរង់ចាំសំណុំរឿង002នេះអស់រយៈពេលយូរមកហើយសំណុំរឿងដែលសំខាន់បំផុតបានចាប់ផ្ដើមហើយគឺជាសំណុំរឿងដែលជំនុំជម្រះក្តីមានដំណំចង់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យខ្ញុំគិតថាសំណុំរឿងនេះមានសារៈសំខាន់ណាស់យើងទាំងអស់គ្នាក៏បានដឹងអំពីរឿងជំនុំជម្រះរបស់តុលាការនេះក្នុងអំឡុងពេលប្រមាណខែកន្លងមកនេះប៉ុន្តែវាជារឿងធម្មតាទេដែលតាមតែកើតមានចំពោះតុលាការអន្តរជាតិទាំងប្រមាណដែលត្រូវបានបង្កើតឡើងក្នុងអំឡុងពេល25ឆ្នាំចុងក្រោយនេះពេលនេះដំណើរការក្តីនៃសំណុំរឿងបានចាប់ផ្ដើមហើយហើយវាឆ្លុះបញ្ចាំងឲ្យឃើញអំពីការពិតទាំងស្រុងដែលបានរកវេលានិងមានឱកាសបញ្ចេញយោបល់ហើយយុទ្ធធម៌ក៏កំពុងទៅបានមើលឃើញសន្សឹងសន្សឹមនេះគឺជាពេលវេលាដ៏សំខាន់ហើយខ្ញុំជឿជាក់ថាសាធារណជនបានឃើញការងារដ៏សំខាន់ដែលតុលាការបានកំពុងធ្វើលោកឆាងសុងអតីតរដ្ឋមន្ត្រីក្រសួងព័ត៌មាននៃរបបលន់ណុលត្រូវបានកាសែត Cambodia Daily ដកស្រង់ថាសម្រាប់រូបខ្ញុំផ្ទាល់ដែលបានតាមដានដំណើរការរបស់តុលាការខ្មែរក្រហមពីចម្ងាយខ្ញុំយល់ថានេះគឺជាការបោះជំហានដ៏ធំនិងក្លាហាននៅក្នុងប្រវត្តិសាស្ត្រយុទ្ធធម៌កម្ពុជាហើយនេះគឺសំណុំរឿងដ៏ធំបំផុតមួយក្នុងចំណោមសំណុំរឿងធំធំនៃប្រវត្តិសាស្ត្រពិភពលោកលោកម៉ៃអាប់រូវិតនាយកកម្មវិធីទប់ស្កាត់អំពើប្រយុទ្ធសាសនៅស្លាកមន្ទីរការចងចាំ Holocaust នៅសហរដ្ឋអាមេរិកបានសរសេរនៅលើទំព័រកាសែត Washington Post ថាដូចជាអ្វីដែលបានកើតឡើងនៅក្នុងអំពើ Holocaust ដែរយូរឬឆាប់ជនរងគ្រោះនៃវាលពិឃាតត្រូវតែបានទទួលយុត្តិធម៌ណាវីពីលេតំណាងអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សត្រូវបានដកស្រង់នៅឯទីស្លាកការរបស់អង្គការសហប្រជាជាតិថានេះគឺជាទីវាប្រវត្តិសាស្ត្រមួយទៀតសម្រាប់ប្រជាជនកម្ពុជាដែលបានរងចាំអស់រយៈពេលជាយូរមកហើយដើម្បីបានឃើញការចាប់ផ្ដើមដំណើរការតុលាការនេះនិងដែលរងចាំឱកាសដើម្បីស្ដាប់ផុសតាងសក្ខីកម្មពាក់ព័ន្ធនឹងអំពើអុក្រិតកម្មនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យកាលពីជាង30ឆ្នាំមុនការបង្កើតតុលាការនៅក្នុងប្រទេសកម្ពុជាទីកន្លែងដែលអង្គការអន្តរជាតិត្រូវបានប្រព្រឹត្តបានផ្តល់ផលប្រយោជន៍ច្រើនដល់ប្រជាជនកម្ពុជាព្រោះថាគាត់អាចចូលរួមនៅក្នុងដំណើរការតុលាការនិងមានឱកាសជាច្រើនក្នុងការស្វែងយល់អំពីតុលាការថ្ងៃដំបូងដែលអង្គជំនុំជម្រះស្ដាប់ការអានសេចក្តីសន្និដ្ឋានលើបទចោទប្រកាន់ត្រូវបានផ្សព្វផ្សាយយ៉ាងទូលំទូលាយដោយប្រព័ន្ធសារព័ត៌មានក្នុងស្រុកនិងអន្តរជាតិនៅក្នុងប្រទេសស្ថានីយ៍ទូរទស្សន៍និងវិទ្យុទាំងអស់បានផ្សាយផ្ទាល់អំពីដំណើរការនេះហើយសាធារណជនអរ៉ុបលៀនអ្នកនៅក្នុងនៅក្រៅប្រទេសបានដឹងឮអំពីព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះខ្ញុំអរណាស់បានមានតុលាការខ្មែរក្រហមកាត់ដីទូខ្មែរក្រហមហ្នឹងទៅខ្ញុំធូរចិត្តដែរខ្ញុំសប្បាយចិត្តណាស់ការកាត់ក្តីនេះគឺពិតជាមានសារៈប្រយោជន៍ខ្លាំងបំផុតចំពោះខ្ញុំជានិស្សិតក៏ដូចជាប្រជាពលរដ្ឋខ្មែរទាំងមូលទាមទារនៅយុត្តិធម៌មួយដ៏ធំធេងចំពោះប្រជាពលរដ្ឋខ្មែរដែលនៅមានរស់រានជីវិតរស់នៅរួចផុតពីរបបដ៏ខ្លាំងខ្មៅងងឹតនេះមកពីដើមមកស្មានថាមានសារៈក្តីខ្មែរក្រហមចឹងផងតើមើលទៅបាត់ឃើញដល់កាត់យុត្តិធម៌រត់យុត្តិធម៌ឲ្យប្រជាជនត្រឹមត្រូវទៅបន្ថែមពីលើដំណើរការនីតិវិធីកម្មវិធីផ្សព្វផ្សាយនៃការបណ្ដាខេត្តរបស់ផ្នែកកិច្ចការសាធារណៈនិងវិទ្យាសាស្ត្រតំបន់របស់អង្គភាពកម្ពុជាជំនុំគ្រោះនៃអវតកបានដើរតួនាទីសំខាន់ក្នុងការផ្សព្វផ្សាយព័ត៌មានអំពីតុលាការដល់សាធារណជនដើម្បីលើកកម្ពស់ចំណេះដឹងអំពីដំណើរការរបស់តុលាការនិងលើកកម្ពស់ការចូលរួមរបស់ជំនុំគ្រោះនៅក្នុងដំណើរការតុលាការសូមឲ្យសហគមន៍អន្តរជាតិ
ជួយផ្ដល់ជំនួយបន្ថែមដល់រដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាដើម្បីឲ្យដំណើរការនៃការដោះស្រាយបញ្ហាខ្មែរក្រហមឬក្រសាលាក្រៃខ្មែរក្រហមនេះឲ្យបានចាប់ចុងចាប់ដើមឈឺទៅមុខរហូតបានសាធារណជនជិត120,000នាក់ហើយបានចូលរួមនៅក្នុងដំណើរការរបស់អវតកចាប់តាំងពីថ្ងៃទី1នៃដំណើរការសកម្មភាពដែលការនេះមិនដែលកើតមានពីមុនមកទាល់តែសោះកម្មវិធីផ្សព្វផ្សាយដែលបង្កើតឡើងដោយអវតកដែលកំពុងតែបន្តដំណើរការរបស់ខ្លួននៅឡើយរំពឹងថានឹងទាក់ទាញការចាប់អារម្មណ៍និងការចូលរួមបន្ថែមទៀតរបស់ប្រជាជននៅពេលអនាគត